អាសន្នធំសម្រាប់ខេត្ត4របស់ថៃដោយសារទំនប់ចៅប្រយ៉ាអ្នកខេត្តអាងថនអយុធ្យាសៀនបុរីនិងឆៃណាតនឹងជួបអាសន្នធំដោយសារតែនាយកដ្ឋានធរសាស្ត្របានប្រកាសភ្លាមអំពីការកែប្រែបញ្ចេញទឹកពីទំនប់ចៅប្រយ៉ាលើកកម្រិតប្រកាសពីមុននាយកដ្ឋានធរសាស្ត្រថៃបានជូនដំណឹងថាដោយមើលឃើញពីស្ថានភាពកាន់តែធ្ងន់ធ្ងរនៃភ្លៀងធ្លាក់ខ្លាំងបង្កឡើងដោយសារឥទ្ធិពលព្យុះជាបន្តបន្ទាប់ទំនប់ចៅប្រយ៉ាត្រូវតែបញ្ចេញទឹកលើសពីការប្រកាសលើកមុនពោគឺត្រូវរំដោះទឹក 2200 ម៉ែត្រគីបក្នុង1វិនាទីហើយប្រហែលជាត្រូវបញ្ចេញលើសនេះទៀតបើចាំបាច់ដើម្បីជៀសវាងផលប៉ះពាល់ដល់ទំនប់ជាពិសេសខ្លាចបាក់ធ្លាយសេចក្តីប្រកាសភ្លាមនេះធ្វើឲ្យពលរដ្ឋនៅក្នុងខេត្តទាំង4អាចរៀបចំខ្លួនព្រមទាំងទ្រព្យសម្បត្តិរបស់ពួកគេមិនទាន់ព្រោះថាច្បាស់ណាស់ខេត្តទាំង4នេះនឹងត្រូវជន់លិចធំធេងបង្កជាគ្រោះធ្ងន់ធ្ងរតាមរយៈការចុះផ្សាយដោយកាសែត The Nation នៅថ្ងៃច័ន្ទទី29ខែកញ្ញាឆ្នាំ2025ពលរដ្ឋថៃកំពុងតែស្លន់ស្លោនិងប្រញាប់ប្រញាល់ជម្លៀសខ្លួននាំយករបស់របរទៅទីទួលសុវត្ថិភាពមុនពេលគ្រោះអាសន្នមកដល់កំពុងរងទុក្ខស្រាប់ផងឥឡូវត្រូវដាក់ខេត្តចំនួន42ឲ្យប្រុងជើងកាខ្ពស់ព្រោះព្យុះបូឡយទៀតស្របពេលប្រទេសថៃកំពុងរងទុក្ខដោយគ្រោះធម្មជាតិរួចទៅហើយនោះឥទ្ធិពលព្យុះបូឡយនឹងបន្ថែមភាពវេទនាដល់ប្រជាពលរដ្ឋនេះទៀតដោយបង្កឲ្យមានបំណាក់ដីទឹកជំនន់ភ្លៀងធ្លាក់ខ្លាំងនិងទឹកទន្លេឡើងហូរហៀដល់ថ្នាក់ខេត្តចំនួន42ត្រូវដាក់នៅក្នុងកម្រិតប្រុងជើងការខ្ពស់ព្រោះភាពគ្រោះថ្នាក់នៃបាតុភូតធម្មជាតិយោងទៅតាមសេចក្តីប្រកាសរបស់នាយកដ្ឋានឧតុនិយមថៃនៅព្រឹកថ្ងៃច័ន្ទទី29ខែកញ្ញាឆ្នាំ2025នៅដើមសប្តាហ៍នេះគ្រោះធម្មជាតិនឹងវាយប្រហារប្រទេសថៃជាពិសេសតំបន់ភាគខាងកើតនិងភាគឦសាននេះតែម្ដងហើយក្នុងបណ្ដាខេត្តទាំងនោះរួមមានបឹងកានសាកលនគរនគរភ្នំឧដុង្គធានីខុនកែនកាឡាស៊ីនមុកដាហានចន្ទថាបុរីនិងត្រាច់នឹងត្រូវរងគ្រោះថ្នាក់ធ្ងន់ជាងគេសម្រាប់តំបន់ឆ្នេរវិញឥទ្ធិពលព្យុះបូឡយនឹងបណ្ដាលឲ្យមានភ្លៀងធ្លាក់ខ្លាំងនិងខ្យល់កន្ត្រាក់ចំណែករលកសមុទ្រអាចនឹងមានកម្ពស់រហូតដល់2ឬក៏3ម៉ែត្រឯណោះក្រៅពីខេត្តទាំង42រដ្ឋធានីបាងកកក៏ប្រឈមមុខនឹងគ្រោះថ្នាក់ផងដែរជាពិសេសភ្លៀងធ្លាក់យ៉ាងខ្លាំងធ្ងន់ធ្ងរបូករួមជាមួយនឹងបាតុភូតផ្គររន្ទះនិងទឹកជំនន់ព្យុះទីហ្វុងបូឡយបានវាយប្រហារប្រទេសវៀតណាមពេញទំហឹងដោយបង្កការបំផ្លិចបំផ្លាញយ៉ាងដំណំខណៈគិតត្រឹមរសៀលថ្ងៃច័ន្ទទី29ខែកញ្ញាឆ្នាំ2025ព្យុះនេះបានផ្តាច់ជីវិតមនុស្សចំនួន12នាក់និងរងរបួសជាច្រើនអ្នកទៀតមនុស្សស្លាប់ត្រូវបានគេរកឃើញនៅninhបិញ9នាក់ថាញ់ហ័រ1នាក់ហ៊ីវ1នាក់និងដាណាង1នាក់ក្រៅពីមានមនុស្សស្លាប់ក៏មានមនុស្ស18នាក់ផ្សេងទៀតបានរងរបួសនៅក្នុងខេត្តninhបិញឯអ្នកនេសាទ17នាក់កំពុងបាត់ខ្លួនតាក់ទងពុំបានព្យុះបូឡយបានបោកបក់វាយប្រហារដីគោកភាគកណ្ដាលប្រទេសវៀតណាមនៅថ្ងៃច័ន្ទដោយបង្កការបំផ្លិចបំផ្លាញផ្ទះសម្បែងនិងសំណង់អគារជាពិសេសនៅក្នុងខេត្តទីងបិញខេត្តថាញ់ហ័រហាទិញនិងខ្វាងត្រីយ៉ាងណាមុនពេលព្យុះមកដល់ប្រទេសវៀតណាមបានជម្លៀសមនុស្សរាប់ម៉ឺននាក់រួចទៅហើយនៅហាទិញផ្ទះជិត 43,000 ខ្នងត្រូវបានព្យុះបោកកំទេចប៉ៅដំបូលទឹកជំនន់ជន់លិចដីស្រែចម្ការជិត 1000 ហិកតាចំណែកសាលារៀននិងមន្ទីរពេទ្យក៏រងការបំផ្លិចបំផ្លាញធ្ងន់ធ្ងរផងដែរបង្គោលភ្លើងនិងដើមឈើត្រូវបានបាក់គ្រប់ទីកន្លែងជើងអង្ហើរមួយចំនួនត្រូវបានផ្អាករីឯសេវារថភ្លើងក៏ពន្យាពេលសិនផងដែរព្រោះតែឥទ្ធិពលដ៏កាចសាហាវរបស់ព្យុះនៅតំបន់ភ្នំបង្កជាបំណាក់ដីនិងកាច់ផ្ដាច់ការធ្វើចរាចរណ៍បង្កការកកស្ទះទំនុកចិត្តធ្លាក់ចុះធ្វើឲ្យភ្ញៀវទេសចរបរទេសនាំគ្នាគេចចេញពីប្រទេសថៃសន្ទុះទំនុកចិត្តទេសចរសម្រាប់ត្រីមាសទី3នៃឆ្នាំ2025គឺមានស្ថានភាពអាក្រក់បន្ទាប់ពីវាបានធ្លាក់ចុះធៀបទៅនឹងឆ្នាំមុននេះបើយោងទៅតាមក្រុមប្រឹក្សាទេសចររបស់ប្រទេសថៃយោងទៅតាមសារព័ត៌មានបាងកកប៉ុស្តិ៍ចេញផ្សាយនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2025បានដឹងថាត្រីមាសនេះសន្ទុះគឺ66ក្នុងចំណោម100ធ្លាក់ចុះពី70នៅក្នុងត្រីមាសមុននិង68នៅក្នុងត្រីមាសទី3នៃឆ្នាំ2024ការស្ទង់មតិដែលធ្វើឡើងចន្លោះពីថ្ងៃទី15ខែសីហាដល់ថ្ងៃទី16ខែកញ្ញាមានប្រតិបត្តិការទេសចរចំនួន740នាក់ភ្ញៀវទេសចរថៃ450នាក់និងភ្ញៀវទេសចរបរទេសចំនួន310នាក់
របាយការណ៍នេះបានលើកឡើងអំពីបញ្ហាប្រឈមជាច្រើនដែលបានរារាំងទស្សនៈនៅក្នុងឧស្សាហកម្មក្នុងកំឡុងត្រីមីនេះរួមទាំងសេដ្ឋកិច្ចធ្លាក់ចុះចំនួនព្រំដែនរវាងប្រទេសថៃនិងប្រទេសកម្ពុជាការធ្លាក់ចុះនៃអ្នកធ្វើដំណើរចិននិងការឡើងថ្លៃប្រាក់បាតការព្យាករណ៍សម្រាប់ការមកដល់របស់ជនបរទេសត្រូវបានទម្លាក់មកត្រឹម 33.1 លាននាក់សម្រាប់ឆ្នាំនេះធៀបនឹងការព្យាករណ៍ពីឆ្នាំមុនចំនួន 33.3 លាននាក់ដែលបានធ្វើឡើងនៅក្នុងខែកក្កដាអភិបាលខេត្តបន្ទាយមានជ័យប្រាប់ទៅអភិបាលខេត្តស្រះកែវថាថៃគ្មានសិទ្ធិអនុវត្តច្បាប់ស្រុកថៃលើពលរដ្ឋខ្មែរនោះឡើយអភិបាលខេត្តបន្ទាយមានជ័យលោកអមរាត្រីនៅថ្ងៃអាទិត្យបានផ្ញើលិខិតតវ៉ាមួយច្បាប់ទៅអភិបាលខេត្តស្រះកែវប្រទេសថៃប្រឆាំងនឹងករណីរដ្ឋបាលខេត្តស្រះកែវលើកបដាប្រកាសអនុវត្តទោសទណ្ឌលើប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងភូមិព្រៃច័ន្ទនិងភូមិជោគជ័យក្នុងឃុំអូ3ជាន់ស្រុកអូ3ជាន់ខេត្តបន្ទាយមានជ័យនៅក្នុងលិខិតលោកអមរាត្រីបានប្រាប់ទៅអភិបាលខេត្តស្រះកែវច្បាស់ៗថារដ្ឋាភិបាលខេត្តស្រះកែវមិនមានសមត្ថកិច្ចកំណត់ព្រំដែននិងអនុវត្តច្បាប់ស្រុកថៃរបស់ខ្លួនមកលើសហគមន៍កម្ពុជាដែលបាននិងកំពុងរស់នៅនិងអាស្រ័យផលនៅក្នុងតំបន់មិនទាន់មានការកំណត់ខណ្ឌសីមាព្រំដែនរួចរាល់នោះទេកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2025រដ្ឋបាលខេត្តស្រះកែវប្រទេសថៃបានលើកបដាដោយមានខ្លឹមសារស្ដីអំពីការអនុវត្តច្បាប់នៅក្នុងស្រុកថៃលើពលរដ្ឋកម្ពុជារស់នៅក្នុងភូមិជោគជ័យនិងភូមិព្រៃច័ន្ទឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យអភិបាលខេត្តបន្ទាយមានជ័យលោកអមរាត្រីបានផ្ញើលិខិតតវ៉ាភ្លាមៗទៅកាន់អភិបាលខេត្តស្រះកែវប្រឆាំងដាច់អហង្ការចំពោះសកម្មភាពនេះនៅក្នុងលិខិតតវ៉ាលោកអមរាត្រីបានចាត់ទុកសកម្មភាពរបស់រដ្ឋបាលខេត្តស្រះកែវនេះជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរមកលើសិទ្ធិប្រជាពលរដ្ឋស្លូតត្រង់របស់កម្ពុជាដែលបាននឹងកំពុងរស់នៅអាស្រ័យផលនៅក្នុងភូមិទាំងពីរខាងលើនេះតាំងពីយូរយារណាស់មកហើយពោលគឺតាំងពីមុនពេលមានអនុសារណៈនៃការយោគយល់គ្នាស្ដីអំពីការវាស់វែងនិងខណ្ឌសីមាព្រំដែនគោកកម្ពុជាថៃ MOU 2000ចូលជាធរមានជាមួយគ្នាលោកអភិបាលខេត្តបន្ទាយមានជ័យបានគូបញ្ជាក់យ៉ាងច្បាស់ថារដ្ឋបាលខេត្តស្រះកែវមិនមានសមត្ថកិច្ចកំណត់ព្រំដែននិងអនុវត្តច្បាប់នៅក្នុងស្រុកថៃរបស់ខ្លួនមកលើសហគមន៍កម្ពុជាដែលបាននិងកំពុងរស់នៅនិងអាស្រ័យផលនៅក្នុងសហគមន៍មិនទាន់មានកំណត់ខណ្ឌសីមារួចរាល់ច្បាស់នោះទេយោងតាមអនុសារណៈនៃការយោគយល់គ្នា MOU 2000កំណត់ហេតុកិច្ចប្រជុំពិសេសរបស់គណៈកម្មការព្រំដែនទូតកម្ពុជាថៃ GBC កាលពីថ្ងៃទី10ខែកញ្ញាឆ្នាំ2025ភាគីទាំងសងខាងបានឯកភាពគ្នារក្សាស្ថានភាពដដែលរហូតដល់ការងារខណ្ឌសីមាព្រំដែនត្រូវបានបញ្ចប់សម្រាប់លោកអមរាត្រីសកម្មភាពឯកតោភាគីដដែលរបស់ថៃនេះគឺជាការបង្កហេតុដែលនាំឲ្យមានភាពតានតឹងកើតឡើងនៅតំបន់ដែលកំពុងមានជម្លោះនិងជាការបំពានលើកិច្ចព្រមព្រៀងបាត់ឈប់បាញ់នៅថ្ងៃទី28ខែកក្កដាឆ្នាំ2025លទ្ធផលនៃកិច្ចប្រជុំវិសាមញ្ញរបស់គណៈកម្មការព្រំដែនទូត GBC នៅថ្ងៃទី7ខែសីហាឆ្នាំ2025និងលទ្ធផលនៃកិច្ចប្រជុំវិសាមញ្ញរបស់គណៈកម្មការព្រំដែនថ្នាក់យោធាភូមិភាគ RBC ព្រមទាំងជាការរំលោភបំពានជាក់ស្ដែងទៅលើកំណត់ហេតុកិច្ចប្រជុំពិសេសលើកទី1របស់គណៈកម្មការព្រំដែនទូត GBC នៅថ្ងៃទី10ខែកញ្ញាឆ្នាំ2025ដែលភាគីទាំងពីរបានឯកភាពគ្នាក្នុងការទប់ស្កាត់នៅសកម្មភាពដែលធ្វើឲ្យខូចខាតដល់ការជឿទុកចិត្តគ្នាទៅវិញទៅមកបង្កឲ្យមានការយល់ច្រឡំបង្កើតភាពតានតឹងនៅតាមព្រំដែនឬពង្រីកវាសារភាពនៃទំហំជម្លោះជាពិសេសបានរំលោភទៅលើចំណុចទី8នៃកំណត់ហេតុពិសេសរបស់កិច្ចប្រជុំ GBC លើកទី1ចំណុចទី8ដែលភាគីទាំងកម្ពុជាថៃបានព្រមព្រៀងគ្នាគឺមានខ្លឹមសារថាពាក់ព័ន្ធនឹងឧបតហេតុនៅក្នុងតំបន់ភូមិជោគជ័យឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យព្រះរាជាណាចក្រកម្ពុជាទល់មុខភូមិនងច័ន្ទស្រុកខូសុងខេត្តស្រះកែវព្រះរាជាណាចក្រថៃភាគីទាំងពីរបានព្រមព្រៀងគ្នាថាភាគីទាំងពីរទទួលស្គាល់គណៈកម្មការចម្រុះព្រំដែន JBC ជាយន្តការដោះស្រាយបញ្ហាដែលទាក់ទងនឹងការវាស់វែងនិងខណ្ឌសីមាព្រំដែនព្រមទាំងបានឯកភាពគ្នាដាក់បញ្ហានេះជារបៀបវរៈអាទិភាពនៅកិច្ចប្រជុំបន្ទាប់នៃគណៈកម្មការចម្រុះព្រំដែន JBC ភាគីទាំងពីរបានប្រគល់ភារកិច្ចដល់គណៈកម្មការព្រំដែនថ្នាក់យោធាភូមិភាគ RBC ដើម្បីពិភាក្សាអំពីការគ្រប់គ្រងបញ្ហានេះ
ឲ្យបានឆាប់បំផុតស្របតាមលទ្ធផលនៃកិច្ចពិភាក្សារបស់គណៈកម្មការចម្រុះព្រំដែន JBC ក្នុងរយៈពេលនេះអភិបាលខេត្តបន្ទាយមានជ័យនិងអភិបាលខេត្តស្រះកែវនឹងសម្របសម្រួលជាមួយគ្នាយ៉ាងជិតស្និទ្ធដើម្បីគ្រប់គ្រងស្ថានភាពនៅទីតាំងផ្ទាល់ប្រកបដោយសន្តិវិធីរួមបញ្ចូលទាំងការបញ្ឈប់រាល់សកម្មភាពដែលពង្រីកទំហំវិវាទនិងការបង្កើតភាពតានតឹងជាមួយនឹងការលើកឡើងទាំងនេះអភិបាលខេត្តបន្ទាយមានជ័យរបស់កម្ពុជាស្នើឲ្យរដ្ឋបាលខេត្តស្រះកែវចូលរួមផ្ដល់កិច្ចសហប្រតិបត្តិការចាត់វិធានការបញ្ឈប់នៅសកម្មភាពទាំងអស់ខាងលើជាបន្ទាន់ដោយរក្សានៅស្ថានភាពដើមអភិបាលខេត្តបន្ទាយមានជ័យសង្ឃឹមយ៉ាងមុតមន្តថាខេត្តស្រះកែវប្រកាន់ខ្ជាប់នៅសុចរិតនៅលក្ខខណ្ឌបទឈប់បាញ់និងបញ្ឈប់នៅផែនការបណ្ដេញប្រជាពលរដ្ឋរាប់រយគ្រួសារចេញពីផ្ទះសម្បែងនិងដីធ្លីរបស់គេដែលបានរស់នៅជាច្រើនទសវត្សរ៍មកហើយ